ណានឹងលើកយកមកជម្រាបដំបូងគឺចាប់ផ្ដើមជម្រាបអំពីនយោបាយនិងសម្ដីវោហាសាស្ត្ររបស់លោកហ៊ុនសែនអញ្ចឹងខ្ញុំបាទសូមអញ្ជើញបងប្អូនប្រុសស្រីស្ដាប់សម្ដីលោកហ៊ុនសែនម៉ោង6យប់6នាទីហោះចេញពីកម្ពុជាហើយម៉ោង9ព្រឹកទៅដល់ព្រឹកនៅអូស្ត្រាលីទៅដល់សូមប្រាប់ទៅអាអ្នកត្រៀមធ្វើបាតកម្មមុខរបស់លោកឯងតើចាំជាកិត្តិយសនៃរដ្ឋាភិបាលរបស់លោកឯងអាអ្នកធ្វើបាតកម្មនៅកង្កែបស្រីលោឡានៅកង្កែបទៅអត់ទៅធ្វើទៅស្រែកទៅណាស្រែកទៅប៉ណ្ណែសុំប្រាំកុំដុតរូបឲ្យសោះដុតរូបអញតាមដល់ផ្ទះក្រាបហើយបើហ៊ានតែធ្វើរូបឲ្យដុតរូបស្វាជាមានរឿងហើយខ្ញុំប្រោប្រាច់ពេលហ្នឹងបើហ៊ានតែធ្វើរូបអាអីទីវោរូបខ្ញុំយកទៅដុតអញតាមໄວដល់ផ្ទះហើយក្រាបហើយបាទលោកអ្នកបានស្ដាប់ឮហើយហើយលោកអ្នកក៏ភាកច្រើនក៏បានជ្រាបហើយថាលោកហ៊ុនសែនគាត់នៅមិននៅគាត់ស៊ីជោហើយគាត់ស៊ីជោគាត់ចាញ់វោហាសាសគាត់គំរាមដល់ខ្មែរនៅអូស្ត្រាលីថាមកធ្វើបាតកម្មក៏ធ្វើទៅពីព្រោះខ្មែរនៅអូស្ត្រាលីនឹងធ្វើបាតកម្មវាមិនច្រើនជាងអ្នកដែលមកជប់លៀងតើទួលហ៊ុនសែនទេអញ្ចឹងគាត់ប្រាប់ថាកុំឲ្យដុតរូបគាត់បើដុតរូបទីម៉ងដាក់គាត់តាមវាយដល់ផ្ទះខ្ញុំសង្កេតមើលថាអ្នកដឹកនាំមួយចំនួននៅស្រុកខ្មែរនិយាយចំគឺអ្នកដឹកនាំស្រុកខ្មែរហ្មងអ្នកដឹកនាំស្រុកខ្មែរសម័យសេនុមុនគាត់ធ្លាក់ពីតំណែងណាសម័យសេនុមុនគាត់ធ្លាក់ពីតំណែងប្រមុខរដ្ឋនៅខែមិនិលឆ្នាំ70សម្តេចសេនុគាត់ប្រហែលជាក្នុងឆ្នាំ67 68 69ស្រាប់តែសេនុស៊ីជោហ្មងសេនុជោទៅជោទៅជោទៅពី67 68 69 70សេនុធ្លាក់ពីតំណែងសេនុជោរហូតដល់អត់មានឯណាទុកជាប់ទីបំផុតឆ្នាំ70គាត់ធ្លាក់ពីតំណែងលោកហ៊ុនសែនគាត់ចាប់ដើមស៊ីជោគាត់ធ្វើអីក៏បានច្បាប់នៅលើគាត់ចង់ទៅឆ្វេងទៅឆ្វេងគាត់ចង់ទៅស្ដាំទៅស្ដាំគាត់ចង់ចាប់គាត់ចង់ចងគាត់ចង់សរសើរទៅសើគាត់ចង់ដកដល់ឥឡូវហ្នឹងគាត់និយាយគាត់ដូចអានឹងដូចខ្មោចជន់មាត់ចឹងគាត់និយាយគាត់ថាកុំឲ្យគេដុតរូបគាត់បើខ្ញុំនៅចិត្តលោកហ៊ុនសែនវិញចង់ជំរាបលោកហ៊ុនសែនថាមិនគួរណាទៅធ្លោយមាត់អញ្ចឹងទេអានោះភាសាខ្ញុំកាលនៅសម័យខ្ញុំគេហៅថាគោះកយឲ្យអង្គរគោះកយឲ្យអង្គរដំបៅមិនឈឺយកឈើចាក់ណាតេយកជាប់នៅ
ត្បៀតឃ្លាសម័យខ្ញុំគេនិយាយអញ្ចឹងណាណាសម័យខ្ញុំគេប្របុរាណគាត់ថាអញ្ចឹងគាត់ថាកុំគោះកយឲ្យអង្គវើយបើរត់ពន្ធក៏រត់ពន្ធដែរណាកុំឲ្យទៅសោកប៉ាន់គយបើមិនចឹងទេគយវាចម្រិតងាប់ហើយតំបៅឈឺតំបៅបើវាមិនឈឺទេកុំយកឈើចាក់វាតែចាក់វាឈឺណាតពួកនៅតេកុំឲ្យយកជាប់ភ្នៅត្បៀតឃ្លាណាលោកហ៊ុនសែនគាត់បើគាត់ខ្លាចអពមង្គលបើគាត់ខ្លាចអពមង្គលដល់ជីវិតចតារាស័យរបស់គាត់គាត់កុំនិយាយណាអាហ្នឹងវាជាដួងកែវជីវិតគាត់វាជាដួងកែវជីវិតគាត់ដែលគាត់អត់ត្រូវនិយាយទេប៉ុន្តែមិនដឹងយ៉ាងម៉េចលោកហ៊ុនសែនគាត់និយាយដល់គាត់និយាយទៅហ្នឹងណាពាក្យខ្មែរគេហៅថាកាយប្រឡាយឲ្យទឹកហូរទឹកវាអត់ហូរមកកន្លែងហ្នឹងទេលោកហ៊ុនសែនគាត់កាយប្រឡាយឲ្យទឹកហ្នឹងវាហូរមកណាបងប្អូនឲ្យទឹកហ្នឹងវាហូរមកឃើញទេគាត់ណាគាត់និយាយឲ្យគេនាំគ្នាដុតរូបគាត់គេនាំគ្នាដុតរូបគាត់គ្រប់គ្នាដល់ដុតរូបគាត់អញ្ចឹងទៅអបត្រប់ចង្រៃវាមកលើគាត់ណាអញ្ចឹងបានលោកហ៊ុនសែនគាត់ភ្លេចខ្លួនអវ័យអវ័យនៅក្នុងអ្នកដឹកនាំបងប្អូនអវ័យអវ័យនៅក្នុងមេដឹកនាំនយោបាយអវ័យអវ័យនៅក្នុងអ្នកនយោបាយយើងមិនអាចដឹងជំរឿរបស់អ្នកនយោបាយទេតលតែយើងសង្កេតអ្នកនយោបាយសិក្សាអ្នកនយោបាយហើយការសម្ងាត់របស់អ្នកនយោបាយឥតមានអ្នកណាដឹងទេដែលយើងអាចដឹងបានពីព្រោះយើងសិក្សាសម្ដីរបស់អ្នកនយោបាយអញ្ចឹងលោកហ៊ុនសែនរឿងរបស់លោកហ៊ុនសែនយើងសិក្សាលោកហ៊ុនសែនដឹងរឿងរបស់សម្ដេចសេនុយើងសិក្សាពីសេនុដឹងយើងដឹងពីជំរឿអាចកំបាំងរបស់លោកហ៊ុនសែនតាមរយៈសម្ដីរបស់លោកហ៊ុនសែនដែលគាត់ស៊ីជោយើងដឹងអំពីចរិតរបស់សម្ដេចសេនុដោយសារគាត់ជោគាត់និយាយប្រាប់យើងលោកសំរងស៊ីក៏ដូចគ្នាសុស្ដីខិនលោកសំរងស៊ីក៏ដូចគ្នាយើងដឹងជំរឿរបស់លោករងស៊ីដោយសារលោករងស៊ីគាត់ធ្វើគាត់និយាយខ្ញុំក៏អញ្ចឹងដែរលោកអ្នកសិក្សាពីជំរឿចិត្តខ្ញុំគ្មានអ្នកណាដឹងជាជាងខ្ញុំនិយាយទៅវាឆ្លោះធ្លោយមកទេណាណាអញ្ចឹងហើយគេពាក្យអង់គ្លេសគេថាបើអ្នកហាមាត់និយាយច្រើនគេនឹងដឹងពីអ្នកប៉ុន្តែនៅក្នុងកុសលនិងអកុសលធម៌នៃមនុស្សយើងត្រូវតែហាមាត់និយាយហើយឲ្យគេដឹងពីយើងទៅណាឲ្យគេដឹងពីយើងទៅថាយើងនឹងជាមនុស្សយ៉ាងម៉េចហ្នឹងអញ្ចឹងបងប្អូនអញ្ចឹងលោកហ៊ុនសែនគាត់នៅមិននៅគាត់និយាយគាត់ប្រាប់គេសពគ្រប់ថាដួងកាយជីវិតអពមង្គលដល់ចង្រៃដែលប៉ះគាត់គឺដុតរូបគាត់ដល់អញ្ចឹងបងប្អូនអើយចាប់តាំងពីពេលនេះទៅអ្នកដែលអត់ចូលចិត្តគាត់គេដុតរូបគាត់គ្រប់កន្លែងហើយបងប្អូនអញ្ចឹងបានថាបើខ្ញុំនៅចិត្តលោកហ៊ុនសែនវិញអត់និយាយអញ្ចឹងទេណាអាហ្នឹងបន្ទាប់មួយទៀតរឿងតាមវាយដល់ផ្ទះខ្ញុំមិនមែននិយាយថាលោកហ៊ុនសែនមិនហ៊ានទៅវាយគេដល់ផ្ទះទេ
ព្រោះលោកហ៊ុនសែនគាត់មានអំណាចចេះស្ដារគាត់មានលុយកាក់គាត់មានអធិពលគាត់មានខ្សែរយៈរបស់គាត់ប្រហែលជាគាត់អាចទៅយាយីគេដល់ផ្ទះបានប៉ុន្តែមិនគួរណានិយាយព្រោះគាត់ជាមេដឹកនាំពីព្រោះគាត់ជាមេដឹកនាំដូចជាកាលពីប្រហែលខែមុនគាត់និយាយគាត់ថាគាត់ស្ដាយណាស់មិនបានសម្លាប់ពួកប្រឆាំងនឹងគាត់កុំអីគាត់សម្លាប់រហូតដល់ថ្ងៃមួយនោះគឺជាថ្ងៃនៃបន់សពរបស់ពួកប្រឆាំងគាត់លោកហ៊ុនសែនមិនគួរណានិយាយទេពីព្រោះគាត់មានប្រសាសន៍រឿងនឹងចេញទៅគេកត់ត្រាទុកថាគាត់ជាអក្រិតជនដែលប៉ុនប៉ងចេតនាលើការសម្លាប់មនុស្សឥឡូវនេះគាត់និយាយទៀតហើយគាត់ថាអណាហេនដុតរូគាត់ក៏តាមវាយដល់ផ្ទះអញ្ចឹងឧទាហរណ៍ថាខ្មែរម្នាក់នៅប្រទេសអូស្ត្រាលីចោលប្លន់សម្លាប់អ្នកដែលស្លាប់ហ្នឹងគេអាចយកមកប្រើប្រាស់ជាឧទាហរណ៍ថាអាហ្នឹងលោកហ៊ុនសែនទៅសម្លាប់បញ្ជូនមនុស្សទៅសម្លាប់គេបើមានអ្នកណាមួយគេវាយបែកមុខបែកមាត់ដោយហេតុអ្វីមួយដតីសោះក៏គេថាអាហ្នឹងមកអំពីគាត់ទៅដុតរូបហ៊ុនសែនហ៊ុនសែនយកចារកិច្ចមកវាយបែកមុខគេអញ្ចឹងលោកហ៊ុនសែនគាត់នឹងទទួលខុសត្រូវលើជោគវាសនារបស់អ្នកដែលបានដុតរូបគាត់ដែលជារឿងភាសាអង់គ្លេសគេហៅថា liability អ្នកនយោបាយបើគេឆ្លាតគេអត់អ្នកនយោបាយបើគេឆ្លាតគេអត់ឲ្យខ្លួនគេនឹងរងគ្រោះដោយសារតែសម្ដីរបស់គេទេពាក្យខ្មែរយើងគេមានពាក្យមួយណាបងប្អូនត្រីកំភ្លាញងាប់ព្រោះមាត់មិនបានត្រីកំភ្លាញងាប់ព្រោះមាត់ពីព្រោះត្រីកំភ្លាញកាលណាវាចុំគ្នាណាវាដកដង្ហើមទៅវាបើកមាត់ដកដង្ហើមតាមពិតត្រីកំភ្លាញវាអត់និយាយទេតែវាបើកមាត់ដកដង្ហើមទៅអាអុកស៊ីហ្សែននៅក្នុងសកៃវាឮសូប៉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 អញ្ចឹងកាលណាក្រោមដំណក់ទឹកភ្លៀងគេលឺសូរអញ្ចឹងគេយកធ្នងទៅដងត្រីកំភ្លៀងអញ្ចឹងហើយបានបុរាណគាត់មានប្រសាសន៍ថាត្រីកំភ្លៀងងាប់ព្រោះមាត់ណាបងប្អូនអញ្ចឹងរឿងលោកហ៊ុនសែននៅមិននៅគាត់ធ្លោយឲ្យគាត់ធ្លោយឲ្យយើងដឹងសម្ដេចសីហនុពីដើមសំបីតកូនគាត់យកកថាចោលក្បាលគេណាសំបីតបុផាទេវីយកកថាចោលក្បាលប្តីម្នាក់បុផាទេវីក៏នឹងគាត់មានប្តីបុផាទេវីអញ្ចឹងហើយតាមខ្ញុំចាំបុផាទេវីគាត់មានប្តីគាត់មានប្តីគាត់ប្តីគាត់នឹងដូចជាកាលហ្នឹងស្ដាច់ដែរពួកស្ដាច់ដែរឈ្មោះម្ចាស់ប៉ែលអាម្ចាស់ប៉ែលនឹងវាពេដេវាពេដេវាមិនចំជាពេដេគេហៅថា ACDC ACDC មានន័យថាវាសែបកានតាមយូនីផងវាក៏អាចសែបកានតាមរុនគូតតាមវច្ចកៈនិយាយឲ្យស្រួលស្ដាប់ឲ្យបងប្អូនយល់គឺថាវាធ្វើនឹងមុខវាធ្វើនឹងក្រោយវាធ្វើបានតាមចិត្តអាម្ចាស់ប៉ែលហ្នឹងវាចេះធ្វើតាមចិត្តដល់វាបានផាទេវីហ្នឹងមិនដឹងវាយ៉ាងម៉េចទេមិនដឹងវាយ៉ាងម៉េចទេបើវាចូលរនគូតផាទេវីក៏មិនដឹងហើយរឿងនឹងរឿងឯកជនរបស់ផាទេវីមានណាគេចង់ដឹងចង់ឮវាចេញមកពីវាចេញមកពីសម្ដេចសេនុនឹងគាត់និយាយអីអញ្ចឹងចុះឡើងទៅក៏រៀលដានឮដល់អ្នកក្រៅប៉ុនជំនាន់នឹងគេអត់ហ៊ានមាត់ទេគេចេះស្ដាប់ទៅ
គាត់ថាផាទេវីហ្នឹងមានថ្ងៃមួយនឹងយកកថាអីនៅចិត្តខ្លួនហ្នឹងចោលក្បាលម្ចាស់ប៉ែលអីចឹងទៅអាហ្នឹងរឿងបុផាទេវីរឿងឯកជនរបស់គាត់សោះប៉ុន្តែស្អីអនុហ្នឹងធ្វើឲ្យគេហ្នឹងណាមាត់វាមិនចិត្តណាមាត់វាមិនចិត្តទៅនិយាយតែរឿងហ្នឹងមិនដឹងពិតមិនពិតប៉ុន្តែវាคล้ายទៅជាពាក្យសម្ដីដែលគេចាប់បានអាហ្នឹងរឿងមួយទៅរឿងសេនុក្តោខ្លីនេះអត់មានអ្នកណាដឹងពងក្តោសេនុនឹងខ្លីឬវែងទេព្រោះសេនុវាមិនដែលដើរស្រាប់ប៉ុន្តែដល់សេនុនិយាយចុះនិយាយឡើងទៅគេដឹងថាសេនុដ៏ខ្លីអីចឹងទៅមាត់សេនុនឹងនិយាយអញ្ចឹងណាបងប្អូនវាទៅជាអញ្ចឹងអញ្ចឹងបានថាមេដឹកនាំកាណាស៊ីចូលខ្លាំងមែនតើរឿងអីក៏ចាញ់មកអស់ដែរឥឡូវនេះហ៊ុនសែនដឹងអស់ហើយតាំងពីកូនសុំគាត់ទៅសុំកូនគេមួយមកចាំកូននឹងគាត់ជា lesbian អីចឹងរឿងកូននឹង lesbian អីគ្នាណាគេចង់ដឹងណាពីព្រោះជារឿងឯកជនរបស់លោកហ៊ុនសែនមកលោកហ៊ុនសែនគាត់ទ្រាំមិនបានគាត់និយាយចោះនិយាយឡើងរហូតដល់គាត់ប្រកាសកាត់កាលកូនអីចឹងទៅណាម្ចាស់ប៉ែលតាមខ្ញុំចាំម្ចាស់ប៉ែលណាអញ្ចឹងរឿងអ្នកដឹកនាំបងប្អូនអ្នកដឹកនាំតាស៊ីចូលច្រើននិយាយអត់ដឹងអីគេដឹងរឿងអស់ណាសេនុពងដគាត់ខ្លីណាគេដឹងណាដែលបានមាននោះណាដែលមានឱកាសទៅវោះពងដសេនុអត់តែមានណាអានឹងអញ្ចឹងរឿងអត់បានការអីសោះណាអញ្ចឹងខ្ញុំលើកមកជាឧទាហរណ៍ទេណាបងប្អូនខ្ញុំលើកមកជាឧទាហរណ៍ទេពីព្រោះខ្ញុំមានក្រមសីលធម៌ខ្ញុំមួយខ្ញុំអត់និយាយពីរឿងបន្ទប់ដេករបស់គេទេណាណាណូគាត់មិននិយាយថាពងគាត់ខ្លីទេគាត់និយាយថាគាត់ឆាប់ចាញ់ទឹកហើយគាត់និយាយខ្លួនឯងសេនុគាត់ថាគាត់និយាយទៅប្រឡំប្រឡំចុះឡើងសរសេរនោះគាត់ជោណូអញ្ចឹងណាអញ្ចឹងបានថារឿងអស់ហ្នឹងរឿងជារឿងដែលអត់មានអ្នកណាដឹងទេហើយដោយលោកហ៊ុនសែនអញ្ចឹងបើគាត់ខ្លាចគេដុតទីមោងគាត់គាត់មិនក៏ចាំបាច់ប្រាប់គេថាណែអបិជំនឿវើយកុំដុតរូបអញតែដុតរូបអញអញវាយដល់ផ្ទះងាប់ឥឡូវនេះគេដុតគ្រប់កន្លែងលោកអើយលោកគេដុតគ្រប់កន្លែងគេដុតនៅមុខវត្តទៀតបងប្អូនឃើញនៅអូស្ត្រាលីគេដុតរូបគាត់នៅមុខវត្តអីចឹងណារឿងអីដែលឈើអាតបៅវាមិនឈើគាត់យកឈើចាក់រឿងអីដែលកុយវាអត់មានមកចាប់គាត់ទេគាត់ទៅគោះកុយឲ្យអង្គរឿងអីដែលជាប់ភ្នៅសតសតដាក់ទ្វៀតឃ្លាបានថាលោកហ៊ុនសែនជួនកាលលោកហ៊ុនសែន something wrong មានកលែងណាមួយដែលលោកហ៊ុនសែនហ្នឹងណាណាពេលព្រោះមនុស្សយើងកើតមកក្នុងសង្គមសូម្បីតែខ្ញុំកំពុងនិយាយ Facebook នេះអញ្ចឹងវាមានមនុស្សមកឌឺហើយលោកហ៊ុនសែនជាជនសាធារណៈអញ្ចឹងកាលណាឌឺគេគេឌឺវិញណាឥឡូវនេះចាប់ពីពេលនេះតទៅហ៎ណាច្បាស់ជាគេដុតរូបលោកហ៊ុនសែនហើយខ្ញុំអត់មានចំពោះខ្ញុំរឿងអស់ហ្នឹងខ្ញុំចាត់ទុកថាលោកហ៊ុនសែនមិនគួរណាស់និយាយណាមិនគួរណាស់និយាយអញ្ចឹងបានថាលោកហ៊ុនសែនគាត់និយាយធ្វើឡូយអាហ្នឹងមួយទៀតអាការដុតរូបហ្នឹងវាកើតទៅជាមកជួបបាយមួយតែប្រជាជនចាប់ផ្ដើមដុតរូបដល់អីចាំមើលហ៊ុនសែនទៅណាគេធ្វើបាតកម្មដែររយៈកន្លងមកណានៅបរទេសខ្ញុំប្រាប់ខ្ញុំ
ខ្ញុំប្រាប់បងប្អូនឲ្យជ្រាបហើយក៏ឲ្យហ៊ុនសែនគាត់លឺសូរផងពីព្រោះខ្ញុំស្រឡាញ់ហ៊ុនសែនជាមនុស្សម្នាក់ខ្ញុំចង់ឲ្យគាត់កែសពថ្ងៃនេះណាបាល់យោមកហៅរឿងឯងតាំងពីសក់ក្បាលឯងឡើងទៅសក់ក្បាលឯងខ្លីប៉ុណ្ណឹងមានជ្រះមានក្រាស់ឯណាសិតសក់ឯងមិនដែរសិតសក់ផងមួយឆ្នាំទោមឆ្នាំមិនដែរសិតសក់ទេណាពីព្រោះវាអត់មានសក់សិតបាល់យោមកហៅរឿងឯងតែអញទៅទាត់ដល់ស្វីសឡង់កុំថាអ្នកដាល់អញមានទៅដាល់ហ៊ុនសែនហ៊ានទៅវាយដល់តែអញទៅទាត់ដល់ស្វីសឡង់អឺដល់ពេលខ្ញុំចង់ជម្រាបរឿងមួយឲ្យបងប្អូនជ្រាបជឿមិនជឿអានឹងខ្ញុំជម្រាបឲ្យដឹងហើយក៏ចង់ជម្រាបលោកហ៊ុនសែនឲ្យឮដែរនៅបរទេសណាដែលបាតកម្មមិនសូវធំប្រឆាំងហ៊ុនសែនហ្នឹងណាខ្ញុំប្រាប់ទៅអ្នកនយោបាយប្រឆាំងគេអត់សូវចង់ធ្វើបាតកម្មទេអញ្ចឹងបាតកម្មនៅក្រៅប្រទេសវាភាគច្រើនជាពួកបកប្រឆាំងរៀបចំបាតកម្មអញ្ចឹងគេធ្វើបាតកម្មតែធម្មតាធម្មតាទេពីព្រោះអ្នកនយោបាយប្រឆាំងភាគច្រើនគេចង់រស់នៅជាមួយហ៊ុនសែនគេធ្វើនយោបាយ coexisting នយោបាយសហវត្តមានមានន័យថារស់ជាមួយគ្នាអញ្ចឹងគេអត់សូវធ្វើក្តុងក្តាងទេបើអញ្ចឹងទៅខ្សែនយោបាយគេអត់ encourage គេអត់ផ្ដល់សេចក្តីក្លាហានឲ្យខ្មែរធ្វើបាតកម្មទេ25ឆ្នាំមកនេះទាំងខាងសេអនុក្តីហ្វុងសិនប៉ិចក្តី SOP ក្តីភាកច្រើនគឺអ្នកនយោបាយមិនដែលធ្វើបាតកម្មហួសពីចំណុចធ្វើបាតកម្មដែលចង់បង្ហាញឆន្ទៈដើម្បីទៅចរចាជាមួយហ៊ុនសែនទេអញ្ចឹងអារឿងធ្វើបាតកម្មហ្នឹងវាមិនដែលសូវក្តុងក្តាងទេហើយអ្នកធ្វើបាតកម្មនយោបាយអស់ហ្នឹងវាមានក្បាលម៉ាស៊ីនគេណាណាអូអ្នកសួរទៀតហើយសួរថាមិនបានជា live ជាមួយ RFA ប្រហែលជាខ្ញុំចង់បញ្ចេញជាមួយ RFA ដឹងនិយាយលេងទេខ្ញុំមានម៉ោងក៏ខ្ញុំធ្វើទៅហើយបងប្អូនណាដែលចង់ស្ដាប់ RFA ក៏ស្ដាប់ហើយមកស្ដាប់ខ្ញុំទៅឬក៏ស្ដាប់ខ្ញុំហើយមកស្ដាប់ RFA អាម៉ោងយើងចាក់បានតាបងប្អូនណាហើយខ្ញុំនេះវាជាមនុស្សមិនទៀងទាត់ព្រោះខ្ញុំរស់ស៊ីរើសកំប៉ុងខ្ញុំមានពេលខ្ញុំធ្វើខ្ញុំអត់មានពេលខ្ញុំអត់ធ្វើណាបងប្អូនត្រឡប់ទៅវិញអារឿងបាតកម្មនេះបកប្រឆាំងគេធ្វើបាតកម្មបន្តិចបន្តួចទេនៅក្រៅស្រុកសុំជំរាបលោកហ៊ុនសែនហើយនឹងបងប្អូនទាំងអស់ឲ្យដឹងដូច្នេះហើយអាវប្បធម៌ធ្វើបាតកម្មនៅក្រៅស្រុកនេះសើសើលុំលុំទេបានជាកើតទៅជាចំណុចមួយដែលខ្មែរយើងមិនសូវខ្លាំងទេបងប្អូនធ្លាប់ឃើញពួកកូរ៉េធ្វើបាតកម្មទេសាហាវណាបងប្អូនណាសាហាវណាស់ណាតាំងពីទសវត្សរ៍ឆ្នាំចុងទសវត្សរ៍ឆ្នាំទី60រហូតដល់70 80រហូតដល់ដើម90កូរ៉េខាងត្បូងគឺពួកសកម្មជនចលនាសង្គមកូរ៉េត្បូងធ្វើបាតកម្មសាហាវណាស់ខ្ញុំប្រាប់មិនមែនហឹង្សាទេប៉ុន្តែសាហាវគឺគេធ្វើស្រស្ដាក់ស្រាំណាស់ខ្ញុំមិននិយាយពួកបាតកម្មពួកអារ៉ាប់ទេបាតកម្មអារ៉ាប់ប្រឆាំងអ៊ីស្រាអែលហ្នឹងគឺបាតកម្មហឹង្សាចំតួប៉ុន្តែខ្ញុំចង់និយាយពីការតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យគឺពួកកូរ៉េខាងត្បូងគឺអស្ចារ្យគេធ្វើបាតកម្មខ្លាំងណាស់គេកបាត់កបាល់គេសម្រុកឲ្យមនុស្ស
គេធ្វើពលីហើយគេធ្វើបដកម្មខ្លាំងណាស់ណាគេធ្វើបដកម្មខ្លាំងណាស់ខ្មែរយើងបដកម្មនៅក្នុងស្រុកក៏ដោយបដកម្មនៅក្រៅស្រុកបដកម្មនៅស្រុកក្នុងស្រុកចំនួនសំរងស៊ីចំនួនហ្វុងសិនប៉ាច់ធ្វើគ្រាន់តែធ្វើទៅដើម្បីចង់បានកៅអីចូលទៅទេអត់មានធ្វើចង់ឈ្នះទេអញ្ចឹងហើយបានជាបដកម្មដែលធំជាងគេដែលកើតឡើងនៅក្រោយការបោះឆ្នោតឆ្នាំ1998គាត់លហ៊ុនសែនបတ်ព្រំដែនទឹកហ៊ុនសែនធ្វើផ្ទុះក្របបែកនៅសៀមរាបទឹកគណៈបពប្រឆាំងទុនលោកសេអនុហៅចូលទៅបង្កើតរដ្ឋាភិបាលថ្ងៃទី13 Friday the 13th ដែលជាថ្ងៃអពមង្គលជាទីបំផុតថ្ងៃខ្មោចកបតក្បាលអ្នកនយោបាយអត់មានសុឆន្ទៈពលីទេអ្នកនយោបាយចង់តែដាក់មេប្រូចដាក់មេប្រូចមិនបានចូលហ៊ុនសែនផ្លុកដូច្នេះហើយពួកបងប្អូនកម្មករសិស្សសានុសិស្សសពគ្រប់ដែលបាក់ធ្វើបាតកម្មឆ្នាំ1998ងាប់ដូចគេហាលបងប្អូនទៅមើល YouTube ហ្នឹងមានគេបាញ់កដាធ្នល់ដួលអីសពគ្រប់គឺខាតបង់ជីវិតយ៉ាងច្រើនដោយសារតែជឿមនុស្សដូចរានរិទ្ធហើយរាំងស៊ីនេះតែតាមការពិតគេអត់សូវយកចិត្តទុកដាក់អារឿងហ្នឹងទេគេចាយយើងចោលទេពេលហ្នឹងហ៊ុនសែនធ្វើជាផ្ទុះគ្រាប់បែកតាមពិតអាគ្រាប់បែកដែលអាបាញ់បេហ្នឹងណាគឺពួកហ៊ុនសែនបង្កើតខ្លួនឯងទេគេធ្វើជាបាញ់បេអញ្ចឹងទៅហើយគេប្រាប់សេនុឲ្យដឹងថាសេនុចាំតើគេ20គេបတ်ព្រំដែនពឹបឆ្នាំ98ជំនាន់ហ្នឹងនៅសៀមរាបគេបတ်ព្រំដែនពឹបភ្លាមណាគេបတ်ព្រំដែនពឹបភ្លាមពួកគណៈបពប្រឆាំងទាំងអស់សេនុបោយដៃហៅចូលប្រជុំ Friday the 13th ថ្ងៃខ្មោចកបុតក្បាលថ្ងៃខ្មោចខ្មោចកំបុតក្បាលគេបង្កើតរដ្ឋាភិបាលណាអើបងហេងបើមិនជឿនឹងធ្វើម៉េចទេក្មួយណាអើមិនជឿនឹងធ្វើម៉េចពូមិនពូមិនអាចនឹងបខំមកជឿប៉ុន្តែបើក្មួយឯងមិនសិក្សាក្មួយឯងថ្ងៃក្រោយទៅធ្វើបាតកម្មងាប់ទៅគេអ្នកនយោបាយគេអត់ចេះងាប់ទេគេអ្នកនយោបាយគេអត់ចេះងាប់ពីព្រោះគេស៊ីសុះគេដឹងប្រឡោះរបស់គេដូច្នេះគេអត់ងាប់ចំណែកក្មួយឯងចាំងាប់ទៅគេហៅទៅធ្វើបាតកម្មហ៎ណាឬក៏ខ្ញុំបើមួយឯងឲ្យទៅងាប់មួយឯងទៅងាប់បាត់ព្រោះខ្ញុំឯងអត់ដឹងមិនអត់យល់អញ្ចឹងបានថាខ្មួយឯងមិនជឿហីទៅណាពូខំប្រឹងនិយាយដើម្បីឲ្យខ្មួយឯងនឹងបានសុខពូវាសុខហើយឲ្យខ្មួយឯងបានសុខតែប៉ុណ្ណឹងអញ្ចឹងណាខ្ញុំត្រឡប់ទៅកាន់រឿងអស់ហ្នឹងវិញរឿងបាតកម្មនេះខ្ញុំជម្រាបបងប្អូនទាំងអស់ឲ្យជ្រាបបាតកម្មអត់ខ្លាំងទេពីព្រោះខ្ញុំធ្លាប់ទំនាក់ទំនងជាមួយពួកបកនយោបាយអូទីហោមានថ្ងៃមួយនៅឆ្នាំ89ខ្ញុំបានរៀបចំធ្វើពិធីដង្ហែមួយដែលពិធីដង្ហែនៅឆ្នាំ89នោះខ្ញុំហៅថាខ្មែររួបរមដើម្បីសន្តិភាពនៅមុខវិមានអង្គការសហប្រជាជាតិខ្ញុំបានរៀបចំពិធីមួយដែលខ្មែរយើងចូលចិត្តហៅថាបាតកម្មតាមពិតមិនមែនបាតកម្មទេគឺជាពិធីដង្ហែដើម្បីសម្ដែងសុឆន្ទៈចង់ឲ្យអ្នកដឹកនាំនយោបាយទាំង4ភាគីភាគីកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមភាគីសឿនសានភាគីសេនុនិងភាគីរដ្ឋកម្ពុជាព្រមព្រៀងលើសេចក្តីស្នើដោះស្រាយបញ្ហាសន្តិភាពសពមុខនៅកម្ពុជាពេលដែលសន្និសីទអន្តរជាតិនៅទីក្រុងប៉ារីសស្ដីអំពីបញ្ហាកម្ពុជាបានធ្វើឆ្នាំ89នៅពេលដែលបានធ្វើឆ្នាំ89សំទោសខ្ញុំទៅយកឯកសារបន្តិច
មកខ្ញុំមិនចូលចិត្តខ្ញុំមិនចូលចិត្តនិយាយអីដែលវាអត់មានឯកសារទៅនិយាយបាត់ណាបាត់ណីនឹងខ្ញុំមកទៅយកឯកសារបន្តិចនៅឆ្នាំ1989ខ្ញុំបានធ្វើការរៀបចំមួយដែលហៅថាការដង្ហែដើម្បីសម្ដែងសុខឆន្ទៈការដង្ហែដើម្បីសម្ដែងសុខឆន្ទៈដែលសុខឆន្ទៈនោះគឺចង់ឲ្យភាគីចំនួនខ្មែរទាំង4គឺខ្មែរក្រហមក្រមសឿនសានក្រមសេអនុហើយនិងក្រមហ៊ុនសែនទៅអង្គុយនៅក្នុងតុចរចានៃសន្និសីទអន្តរជាតិទីក្រុងប៉ារីសដែលធ្វើនៅឆ្នាំ1989ហើយការដែលខ្ញុំរៀបចំពិធីដង្ហែនោះគេហៅ rally ភាសាអង់គ្លេសគេហៅ rally ណាណាការពិធីដង្ហែដែលខ្ញុំរៀបចំនោះនៅមុខវិមានអង្គការសហប្រជាជាតិទីស្នាក់ការកណ្ដាលនៃអង្គការសហប្រជាជាតិនៅក្រុងញូវយ៉កសហរដ្ឋអាមេរិកខ្ញុំធ្វើនោះតាមសេចក្តីសម្រេចចិត្តតាមសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលេខ668លេខ668 The Resolution 668ចុះថ្ងៃទី20ខែកញ្ញាឆ្នាំ1990គឺជាសេចក្តីសម្រេចចិត្តលេខ668ដែលសមាជិកអចិន្ត្រៃយ៍នៃអង្គនៃក្រុមប្រឹក្សាអង្គការសហប្រជាជាតិហៅកាត់ថា UNSC Perm 5គេព្រមព្រៀងមហាអំណាចគេព្រមព្រៀងចង់ដោះស្រាយកម្ពុជាខ្ញុំមានសេចក្តីត្រេកអរខ្ញុំអំពាវនាវឲ្យភាគីចំនួនខ្មែរអញ្ចឹងហើយបានជាពួកអាដែងមេដែងដែលវានិយាយវាកាន់ជើងសំរាំងស៊ីអីឬក៏ពួកហ្នឹងវាថាលោកឯងលោកជេមសុកឯងនៅណាធ្វើអីពីមុនមកមិនបានមិនចាញ់មុខលោកជេមសុកឯងហ្នឹងចារកិច្ចហ៊ុនសែននុកក្នុងយួនគេខំធ្វើចង់ងាប់ខ្ញុំចង់ប្រាប់ថាមីខ្មោចអាខ្មោចអើយនាងឯងនេះទៅចេះលិតនយោបាយឥឡូវទេខ្ញុំជេមសុកនេះធ្វើនយោបាយ40ឆ្នាំមុនតាំងពីនាងឯងមិនទាន់ចេះកក់សក់ផងណាបានថាមកគុំមកចង់ភ្លាវនឹងនិយាយឲ្យសម្ដីឲ្យរៀងកោងបន្តិចចុះវាសិតតែជេមសុកនឹងទៅចាញ់មកពីណាបើជេមសុកនឹងចង់ជួយជាតិណាមិនក៏ជេមសុកនឹងទៅងើបមុខមកខ្ញុំជេមសុកនឹងឲ្យអ្នកនយោបាយគេធ្វើការអត់ជ្រៀតជ្រែកគេទេតលតែធ្វើការវាមិនកើតបានចាញ់មុខមកនិយាយពោះជាខ្មែរដែរហើយនាងឯងអស់ឯងនេះឯងគ្រាន់តែជាអ្នកដើរតាមដូចមន់អត់ក្បាលបានជាមិនស្គាល់ជេមសុកនោះហើយណាមួយគ្មានចេះនយោបាយអាចអាល្មង់អីទេណាចេះតែដើរតាមហើយនឹងឲ្យលុយគេបញ្ជូនបន្តិចបន្តួចឲ្យលុយគេទៅចំណាយជេមសុកអត់បានគិតអញ្ចឹងទេអញ្ចឹងនៅក្នុងថ្ងៃទី20ខែកញ្ញាឆ្នាំ1990ក្រុមប្រឹក្សាអចិន្ត្រៃយ៍នៃអង្គការសហប្រជាជាតិនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានព្រមព្រៀងចេញសេចក្តីសម្រេចចិត្តមួយហៅថា Resolution 668សេចក្តីសម្រេចលេខ668ចុះថ្ងៃទី20ខែកញ្ញាឆ្នាំ1990ដល់ពេលវាចេញអាសេចក្តីសម្រេចចិត្តនឹងមកខ្ញុំមានសេចក្តីត្រេកអរខ្ញុំតាក់ទងជាមួយចាស់ចាស់អ្នកស្នេហាជាតិនិងអ្នកគិតប្រយោជន៍ជាតិតាំងពីដើមដៃមកខ្ញុំក្មេងជាងគេទោះបីខ្ញុំឥឡូវអាយុ60មែនប៉ុន្តែជំនាន់នឹងខ្ញុំក្មេងខ្ញុំក៏បានតាក់ទង
ចាស់ចាស់ក៏ប្រាប់ខ្ញុំថាយើងត្រូវធ្វើពិធីដង្ហែសុឆន្ទៈមួយដើម្បីបង្ហាញពិភពលោកថាខ្មែរយើងចង់ឲ្យអភិគីចំនួន4ហ្នឹងគឺខ្មែរក្រហមសឿនសានសៃអនុហើយនិងហ៊ុនសែនហ្នឹងអង្គុយចុះក្នុងសន្និសីទអន្តរជាតិទីក្រុងប៉ារីដែលគេធ្វើនៅចាំងពី89មកអញ្ចឹងចង់ឲ្យណាចង់ឲ្យខ្មែរហ្នឹងណាសោកស្រួលគ្នាបានសោកអារឿងយួនឆ្លៀនពេនវា10ឆ្នាំហើយដូច្នេះហើយត្រូវដោះស្រាយបញ្ហាខ្មែរឲ្យទាន់ពេលណាមួយទៅយើងគិតគ្នាយើងថាអារឿងអង្គការសហជីវជាតិគេយកតបមួកខៀវទៅរក្សាសន្តិភាពយើងណាមិនមែនគេចេះតែទៅទេហើយយើងខ្ញុំនឹងបានសិក្សាអំពីបេសកកម្មរក្សាសន្តិសុខនិងរៀបចំសន្តិភាពនៅប្រទេសណាមេប៊ីដោយសារការសិក្សាអំពីការរៀបចំនៃផែនការសន្តិភាពនិងរក្សាសន្តិសុខដោយអង្គការសហជីវជាតិនៅប្រទេសណាមេប៊ីធ្វើឲ្យយើងខ្ញុំដែលកាលនោះនឹកឃើញថាបើសិនជាតបអង្គការសហជីវជាតិដាក់នៅក្នុងប្រទេសកម្ពុជាដើម្បីរៀបចំស្ដារឡើងវិញនៅប្រទេសរបស់យើងហ្នឹងណាគេចំណាយលុយយ៉ាងតិច2000លានអញ្ចឹងលុយ2000លានអង្គការសហជីវជាតិមិនមែនបោះពុំលុយទេបេសកកម្មនៅប្រទេសកម្ពុជាគឺជាបេសកកម្មមួយដ៏លំបាកស្មុគស្មាញហើយជាបេសកកម្មមួយដែលធំជាងគេបំផុតពុំដែលធ្លាប់មានក្នុងប្រវត្តិសាស្ត្រនៃ Peacekeeping Operation launched by the United Nations ដូច្នេះការរៀបចំសន្តិភាពនៅក្នុងប្រទេសកម្ពុជាទី1គឺចំណាយលុយច្រើនទី2យើងមាន financial complexity ចំការចំពាក់វៈវណ្ណដើម្បីរស់ហិរញ្ញវត្ថុដើម្បីជួយស្រុកយើងទី3យើងត្រូវយកចិត្តទុកដាក់អំពី operation នឹងដើម្បីឲ្យខ្មែរយើងពីព្រោះមិនមែនចំនួន2ទេវាចំនួន4ភាគីដូច្នេះយើងចំនួន4ភាគីហើយក៏ជាចំនួនដែលតាក់ទងនឹងមហាអំណាចអនុតំបន់ផងដោយសារយើងគិតគូររឿងហ្នឹងយើងត្រូវសម្ដែងសុខឆន្ទៈមួយឲ្យអង្គការសហប្រជាជាតិបានឃើញនៅទីស្នាក់ការកណ្ដាលនៅទីក្រុងញូវយ៉កនៃអង្គការសហប្រជាជាតិឲ្យដឹងពីសុខឆន្ទៈរបស់ខ្មែរថាខ្មែរចង់បានសន្តិភាពអញ្ចឹងខ្ញុំរៀបចំរ៉ាលីមួយដែលពេលហ្នឹងខ្ញុំតាក់ទងសមាគមខ្មែរក្រុងញូវយ៉កសមាគមខ្មែរក្រុងញូវយ៉កអត់គាំទ្រខ្ញុំទេណាអត់គាំទ្រខ្ញុំទេពីព្រោះគេគ្រាន់តែចង់ធ្វើជាបញ្ញវន្តគេគ្រាន់តែចង់ធ្វើជាបញ្ញវន្តតែគេអត់គាំទ្រខ្ញុំទេហើយខ្ញុំជាសកម្មជនដែលអត់មានខ្មែរណាស្គាល់ខ្ញុំច្បាស់លាស់ទេខ្ញុំធ្វើតែការសិក្សាស្រាវជ្រាវដល់អញ្ចឹងខ្ញុំប្រមូលគ្នាមកធ្វើការដង្ហែមួយដែលខ្ញុំដាក់ថា United Cambodia for Peace ពេលហ្នឹងអ្នកស្រីធីតាខឹសអ្នកស្រីធីតាកឹសដែលអង្គការសាលីកានេះខាងផ្នែកសិទ្ធិសេរីនេះក៏សិទ្ធិស្ត្រីនេះក៏ចូលរួមដែរអ្នកស្រីធីតាកឹសហ្នឹងគាត់ក៏មិនបានចាប់ផ្លឹកផងថាខ្ញុំជា main organizer I was there គ្មានអ្នកណា organize ទេខ្ញុំនេះហើយខ្ញុំ organize ពិធីដង្ហែហ្នឹងហើយដាក់ឈ្មោះថាពិធីដង្ហែខ្មែររួបរួមដើម្បីសន្តិភាពប្រែជាភាសាដាក់ភាសាអង់គ្លេសថា United Cambodian for Peace ពេលហ្នឹងខ្ញុំប្រមូលបាន320នាក់ខ្ញុំប្រមូលបានមនុស្ស320នាក់ធ្វើពិធីដង្ហែហ្នឹងអាខ្លះចោទថាខ្ញុំខ្មែរក្រហមអាខ្លះចោទថាខ្ញុំហ៊ុនសែនអាខ្លះចោទថាខ្ញុំយួនអារឿងចោតខ្មែរជាប់លេខ1ខាងបែកបាក់
សមាគមខ្មែរពេលហ្នឹងមកឈរនៅក្នុងពិធីហ្នឹងប៉ុន្តែអត់កាន់បដាទេខ្ញុំសរសេរបដាហុចឲ្យគេចង់ខឹងនឹងខ្ញុំគេថាខ្ញុំបខំគេឲ្យកាន់បដាដែលបដាហ្នឹងអត់មានជេរអ្នកណាទេគឺយើងទាំងអស់គ្នាជាខ្មែរចង់ឲ្យមេដឹកនាំនយោបាយដែលមានចំនួនហ្នឹងអង្គុយចោះដើម្បីព្រមព្រៀងគ្នារៀបចំសន្តិភាពនៅកម្ពុជាគឺជាចេតនាដើម្បីគាំទ្រនៅសេចក្តីសម្រាប់ចិត្តលេខ668ធ្វើនៅថ្ងៃទី20ខែកញ្ញាឆ្នាំ1990ដោយសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហៅជាភាសាខ្មែរហៅជាភាសាអង់គ្លេសថា The UNSC Resolution dated on 28 September of 1990 issued jointly by the five firms5 perm គេទៅសេលេខ5គេសេ P E R M ដាក់ S ពីចុងកាលណាគេនិយាយ5 perm គឺគេនិយាយអំពីយៈទាំង5មានអាមេរិកមានអង់គ្លេសមានបារាំងមានសហភាពសូវៀតនិងចិន5នាក់ហ្នឹងអានោះជាយៈទាំង5នៅក្នុងពិភពលោកបើអាយៈហ្នឹងវាអត់ព្រមទេពិភពលោកមិនអាចឲ្យសេចក្តីសុខដល់ខ្មែរទេអញ្ចឹងហើយដល់ពេលអាយៈទាំង5ហ្នឹងវាចេញសេចក្តីសម្រាប់ចិត្តលេខ668ចុះថ្ងៃទី20ខែសត្តមឆ្នាំ1990ខ្ញុំធ្វើអាពិធីដង្ហែហ្នឹងគឺជាពិធីដង្ហែមួយដែលបានជោគជ័យពេលហ្នឹងអ្នកស្រីធីដាខុសគាត់ជា Secretary General ឬក៏ជា Executive Director គាត់ជានាយកប្រតិបត្តិនៃអង្គការមិនយកកម្រៃមួយឈ្មោះ CNC Cambodia Network Councilដែលមានលោកកុលផេងជាប្រធានអ្នកស្រីធីដាខឺសនឹងគាត់ជានាយកប្រតិបត្តិគាត់អញ្ជើញមកទីក្រុងញូវយ៉កហើយគាត់ស្នាក់នៅផ្ទះលោកបណ្ឌិតឈូគីលិនហើយគាត់ចូលរួមនៅក្នុងពិធីដង្ហែហ្នឹងតែគាត់មិនបានចាប់អារម្មណ៍ថាខ្ញុំជេមសុកហ្នឹងណាខ្ញុំជេមសុកហ្នឹងជា main organizer ទេតែឥឡូវទៅសួរទៅអ្នកនៅញូវយ៉កដែលរៀបចំការដង្ហែកាលនោះមានអ្នកណាអ្នករៀបទេសំបីតែកណាត់រុំក្បាលក៏ខ្ញុំអ្នកដសេដែរមកអំពីអីអានឹងគឺជាកំណើតមួយដែលយើងត្រូវយល់អំពីរឿងហ្នឹងណាអញ្ចឹងរឿងបាតកម្មខ្ញុំសូមជំរាបលោកហ៊ុនសែនត្រូវដឹងថាបាតកម្មនៅក្រៅស្រុកដែលវាមិនខ្លាំងហ្នឹងណាពីព្រោះគណៈបកនយោបាយគេគ្រប់គ្រងពេលដែលខ្ញុំធ្វើបាតកម្មឆ្នាំ90ហ្នឹងធ្វើពិធីដង្ហែឆ្នាំ90ហ្នឹងខ្ញុំបានទៅសុំពួកហ្វុងសិនប៉ិចជំនាន់ហ្នឹងគណៈបកសំរងស៊ីអត់តន់កើតទេគណៈបកជាតិខ្មែរអត់តន់កើតទេពីព្រោះលោកសំរងស៊ីគាត់ជាសមាជិកពួកប៉ារីនៃគណៈបកហ្វុងសិនប៉ិចខ្ញុំបានទៅសុំគណៈបកហ្វុងសិនប៉ិចនៅប្រុកឃ្លីនញូវយ៉កឲ្យគេចូលរួមទាំងហែជាមួយខ្ញុំគេថាបកគេអត់ប្រាប់គេសម្ដេចសេនុសម្ដេចក្រមព្រះសម្ដេចរានស្ដេចរានរិទ្ធគ្នាគេគេអត់មានបញ្ជាពីលើមកគេអត់ធ្វើទេចំណាំមើលណាពួកបកនយោបាយកាលណាមេគេអត់ធ្វើគេអត់ធ្វើគេអត់ធ្វើបាតកម្មទេគេអត់ធ្វើទេអញ្ចឹងហើយបាតកម្មនៅក្រៅប្រទេសសូមជំរាបលោកហ៊ុនសែនដែលវាមិនខ្លាំងនឹងពីពួកខ្មែរគេស្ដាប់បកប្រឆាំងគេអត់ធ្វើទេយូយូគេធ្វើម្ដងនៅប៉ារីគេធ្វើម្ដងអីចឹងទៅគេធ្វើអញ្ចឹងទៅដើម្បីគេយកអារបស់ហ្នឹងទៅតថ្លៃជាមួយហ៊ុនសែនចំណែកក្តុងក្តាំងខ្លាំងគេខ្លាចហ៊ុនសែនខឹងធ្វើបាបគេគេអត់ធ្វើទេអានឹងហើយកាយៅថោករបស់គណៈបកប្រឆាំងសើសើលុំលុំទុកជើងក្រែសើសើលុំលុំទុកជើងក្រែមិនច្បាស់លាស់នឹងហើយបានជាកើតអំពើពុកអលួយនយោបាយនេះឲ្យយល់
បើសិនណាជាឲ្យខ្មែរតស៊ូត្រឹមត្រូវនោះឯងហ៊ុនសែនមិនឡើងចាងដល់ប៉ុណ្ណេះទេអញ្ចឹងលោកហ៊ុនសែនត្រូវអរគុណសំរាំងស៊ីត្រូវអរគុណពួកគណៈបពប្រឆាំងនឹងទៅណាពួកគណៈបពប្រឆាំងនឹងគេអរគុណគ្នាទៅវិញមកទៅនឹងអារឿងហ្នឹងដល់ឥឡូវនេះលោកហ៊ុនសែនចេះតែប្រយុទ្ធអញ្ចឹងអាហ្នឹងលោកហ៊ុនសែនបង្កលក្ខណៈមួយឲ្យខ្មែរមានសេចក្តីក្លាហានណាឲ្យខ្មែរមានសេចក្តីក្លាហានធ្វើបាតកម្មឲ្យអាគេអត់ដុតរូបលោកហ៊ុនសែនសោះលោកហ៊ុនសែនមាត់មិននៅស្ងៀមទេប្រាប់គេឲ្យដុតរូបខ្លួនឯងណាហើយចំណាំមើលណាបងប្អូនពេលដុតរូបលោកហ៊ុនសែនណាគ្មានអាអ្នកនយោបាយគណៈបកប្រឆាំងណាមួយវាទៅឈរចិត្តទេពីព្រោះអីបានវាមិនទៅឈរចិត្តពីព្រោះវាចាំតែចូលស្រុកវិញដល់វាចាំតែចូលស្រុកវិញហ្នឹងវាអត់ឈរចិត្តទេសួររាំងស៊ីមើលឥឡូវនេះរាំងស៊ីនៅឡូមែសាឈូសិតនេះបងប្អូនដែលគាំទ្ររាំងស៊ីហ្នឹងទៅរៀបចំរូបហ៊ុនសែនឲ្យដុតឲ្យរាំងស៊ីទៅជួយដុតផងបើរាំងស៊ីទៅស្បាត់បើទៅហៅអេងឆៃអៀងទៅជួយដុតរូបនឹងផងស្បាត់បើទៅណាហៅហូវ៉ាន់ទៅដុតរូបនឹងផងស្បាត់បើទៅអូខេហើយរិទ្ធីម៉ាដែលជើងខ្លាំងនៅកាលីហ្វូនៅCalifornia ភាគខាងកើតហ្នឹងរិទ្ធីម៉ាដែលប្រឆាំងនឹងកម្មមនុស្សវិជាហ្នឹងចាញ់មុខដុតរូបហ៊ុនសែនហ្នឹងស្បាត់បើទៅលោកសង្ឃមួយនៅវត្តកាណាដាដែលជាសមាជិកនៃអង្គភាពអូអាស័យហាហ្នឹងចាញ់មុខមកដុតរូបហ៊ុនសែនឲ្យមើលទៅស្បាត់បើទៅពីព្រោះអាហ្នឹងសិតតែពីប្រហោងបងប្អូនយល់ពាក្យហ្នឹងឯងយួននៅស្រុកខ្មែរវារស់ស៊ីត្បាល់អាចជាកាលណាយើងកាត់សក់កាត់អីហើយវាធ្វើទៅសៃហើយវាសួរយើងបងអើបងបងឯងចង់ឲ្យខ្ញុំខ្វាពីប្រហោងនេះមានន័យខ្វាអាចជានៅស្រុកខ្មែរពីដើមដើមទស្សវត្សឆ្នាំ90អីយួនវារស់ស៊ីវានិយាយខ្មែរវាធ្វើបងឯងចង់ឲ្យខ្ញុំខ្វាពីប្រហោងនេះពីប្រហោងខ្វារនអាចជាហ្នឹងសួរមើលពួកជើងខ្លាំងនៅក្នុងជួរអ្នកគ្រប់គ្រងរាំងស៊ីមានណាចាញ់មុខដុតទេខ្មែរនៅការខ្មែរនៅអូស្ត្រាលីដុតរូបហ៊ុនសែនសិតតែខ្មែរដែលអត់បាក់ខ្មែរដែលមិនសូវប្រកាន់បាក់ពួកខ្មែររីរងគ្នាខឹងគ្នាដុតរូបហ៊ុនសែនបបួលពួកដែលដើរតាមលោកហ៊ុនលោកសំរាំងស៊ីហើយនៅលោកសំរាំងស៊ីហើយអេងឆៃអៀងមួយនឹងអីអីនឹងទាំងយំសវណ្ណអីទៅដុតរូបហ៊ុនសែនមើលបើគេទៅគេអត់ទៅទេបងប្អូនមិនបានគេអត់ទៅពីព្រោះគេខ្លាចលោកហ៊ុនសែនខឹងគេគេអត់ទៅទេខ្ញុំមិនមែនបញ្យុះឲ្យដុតរូបហ៊ុនសែនទេខ្ញុំមិនបញ្យុះទេប៉ុន្តែខ្ញុំគាត់តែចង់បញ្ជាក់ថានយោបាយគេមានអាសម្បកគេដូចសម្បកពោតចឹងណាយើងឃើញអាសម្បកនៅខាងក្រៅនឹងវាស្រួយអីចឹងយើងថាពោតនឹងវាក្រៀមអត់ទេជួនកាលពោតនឹងនៅខ្ចីទេបងប្អូនរបៀបសិក្សានយោបាយយើងត្រូវរៀនខ្មែរអ្វីដែលចេមសុកនិយាយមិនមែនបកកើតអំពើហ ংস ាទេអ្វីដែលចេមសុកនិយាយមិនមែនបកកើតបញ្ហាទេចេមសុកចង់ឲ្យដឹងពីអាពុទ្ធបុត្ររបស់អ្នកនយោបាយពីព្រោះកាលណាយើងដឹងអំពីពុទ្ធបុត្រអ្នកនយោបាយទៅយើងមិនសូវគេបញ្យុះយើងណាយើងមិនចាញ់ច្រាបគេអញ្ចឹងទៅយើងក្តាប់វាសនាយើងបានប្រទេសជាតិយើងមិនអាលីយយល់ទេយល់ទេបងប្អូនប្រទេសយើងអត់អាលីយទេពីព្រោះយើងមិនធ្វើជាមនុស្សដូចមនអត់ក្បាលអ្នកនយោបាយវាចាំតែបំពេញយើងទេដូច្នេះហើយយើងកុំណាអញ្ចឹងរឿងតែណាឧទាហរណ៍រឿងមួយមិនចាំបាច់តែដុតរូបហ៊ុនសែនទេសំរាំងស៊ីធ្វើសម្ភារណាធ្វើសម្ភារ
គេសួរថឹងបើសិនលោកហ៊ុនសែនគាត់មកអូស្ត្រាលីឬសូថាលោកសំរងស៊ីចង់ជួបពិតមែនលោកសំរងស៊ីចង់ជួបលោកហ៊ុនសែនណាលោកសំរងស៊ីសប្ងៃនេះចង់ជួបលោកហ៊ុនសែនមែនទេលោកសំរងស៊ីក្រោយពីគេចាប់កឹមសុខាបានទៅស្រុកសៀមដើម្បីតាក់ទងព្រះបរមរាជវាំងដើម្បីតាក់ទងមួយ CPP ណាគេក៏ដឹងដែរបាត់វាមិនចិត្តទេប៉ុន្តែលោកហ៊ុនសែនគាត់មិនអាចមកជួបអីបានទេព្រោះលោកហ៊ុនសែនគាត់ធ្វើរកគាត់ធំអញ្ចឹងសំរងស៊ីជួបបានត្រឹមសយសភាពអីប៉ុណ្ណឹងណាថ្នាក់ក្រោមក្រោមដោយសាររឿងហ្នឹងហើយដល់គេធ្វើសម្ភារទៅលោកសំរងស៊ីគាត់សម្ដែងមុតណាគេហៅមនុស្សសម្ដែងមុតណាណាសម្ដែងវោហាគាត់មុតគាត់ថាលោកសំរងស៊ីមកលោកហ៊ុនសែនមកអូស្ត្រាលីប្រហែលជាបានពោមន់ស្អីបានជាហ៊ុនសែននេះញាក់សាច់ចលោតតោងទៅធ្លាយមាត់ប្រាប់ថាចតារេស័យគាត់នៅលើរូបទីមោកហ៊ុនសែនគាត់ផ្លាត់មាត់ទេវតាជន់មាត់គាត់ប្រាប់ដល់ប្រាប់ទៅប្រជាជននៅអូស្ត្រាលីនាំគ្នាណាប្រជាជនអូស្ត្រាលីនាំគ្នាដុតហូកលោកហ៊ុនសែនចាញ់ផ្អោងសំរងស៊ីសំបីតែឈួរកាន់ពងមន់ស្អុយចាំគប់ឡានលោកហ៊ុនសែនមិនទាំងហ៊ានផងមិនទាំងហ៊ានធ្វើផងពីព្រោះខ្លាចលោកហ៊ុនសែនខឹងពិតមិនពិតបងប្អូនបើមិនជឿទេបងប្អូនជួបឯកឧត្តមសំរងស៊ីសួរឯកឧត្តមនឹងទៅថាហ៊ានមកចាំទេពីព្រោះអារឿងធ្វើបាតកម្មហ្នឹងណាវាមានឱកាសធ្វើតែប៉ុន្តែអ្នកនយោបាយគេមិនធ្វើទេពីព្រោះគេខ្លាចលោកហ៊ុនសែនខឹងណាអញ្ចឹងបានជាចេមសុកហ្នឹងណាចេមសុកខុសតែម្យ៉ាងឯងនិយាយត្រង់ត្រង់ចេមសុកហ្នឹងគាត់និយាយត្រង់ត្រង់ដល់ពេលគាត់ត្រង់ត្រង់ពេកទៅគាត់ខុសពីព្រោះចេមសុកចូលចិត្តនិយាយត្រង់ត្រង់មិនបានត្រង់ត្រង់មិនបាននិយាយត្រង់ត្រង់ពីព្រោះប្រជាជនយើងនឹងគេបោកហល់ថ្ងៃគេបោកគ្មានឈប់គេបោកផ្ងាពោះហើយគេចាប់បោកទៀតបោកចុះបោកឡើងទក់សាច់ហើយនៅតែអាយដាំឆ្នាំនេះនេះអូណាអាយដាំឆ្នាំនេះវាជន់សម្ដេចហ៊ុនសែនគឺជាការអភិវឌ្ឍអ្នកអ្នកស្គួតឲ្យតែគេបោកបបួលឲ្យជាម្បានឯងមកជេរឯងសិតតែឯងនឹងអីណាអាញុះញង់អីណាស្អីស្អីសពគ្រប់ណាស់ភ្លើបានធ្វើកញ្ចះគេបានថាកុំតែជាប់ឈាមជាខ្មែរកុំអីអត់ជួយមែនតាអត់ជួយបយលទេពេលពណ៌អាឡៃតែភ្លើតែអារឿងធ្វើកញ្ចះគេនឹងបកកែហ្មងបកកែហ្មងអាគេបោកនឹងគឺទៅហ្មងអានិយាយកិច្ចការអីអោធ្វើម្ចាស់ការខ្លួនឯងខំប្រឹងកសាងខ្លួនឯងឲ្យទៅជាមនុស្សថ្លៃថ្នូរអត់ទេហ៎ចង់តែគេបោកណាបានថាយីពិបាកមែនតែនមនុស្សយើងអណិមោទនីណាអានោះអញ្ចឹងណាមអញ្ចឹងរឿងបាតកម្មនឹងវាអញ្ចឹងបងប្អូនហ្នឹងបងប្អូនបងប្អូនស្ដាប់មើលទៅរឿងដែលគេដុតរូបហ៊ុនសែនហ្នឹងណាវាមកពីលោកហ៊ុនសែនហ្នឹងគាត់ធ្លោយមាត់អញ្ចឹងມັນគួរណាធ្លោយមាត់ទេអាហ្នឹងចប់មួយវគ្គចប់មួយវគ្គរឿងលោកហ៊ុនសែនចប់ហើយណាទេណាចប់នឹងសម្ដីលោកហ៊ុនសែនខ្មោចជន់មាត់លោកហ៊ុនសែនប្រាប់គេថាណែវើចតារេស័យរបស់អញនៅត្រង់រូបទីមោងកំដុតណាដុតវាយដល់ផ្ទះឥឡូវដុតមែនដុតខ្ទេចដុតខ្ទីណា
យើងគិតមើលមើលហើយចាប់តាំងពីថ្ងៃនេះតទៅឲ្យតលោកហ៊ុនសែនទៅទីណាគឺគេដុតរូបហើយបងប្អូនខ្ញុំជំរាបរឿងមួយសោះបើកវងកញ្ចក់នៅស្រុកចិនពីបុរាណណានៅស្រុកចិនពីបុរាណឥឡូវហ្នឹងក៏នៅតែគេអនុវត្តដែរនៅស្រុកចិនពីបុរាណកាលណាមន្ត្រីនៅក្នុងភូមិស្រុកអីវាកាចវាសាហាវខ្លាំងពេកណាអ្នកស្រុកដាក់ទំនាយអ្នកស្រុកដាក់ទំនាយណាអ្នកស្រុកដាក់ទំនាយគេសរសេរឈ្មោះមន្ត្រីហ្នឹងនៅលើកណ្ដាស់នៅលើកណ្ដាស់មួយអាកណ្ដាស់ដុតខ្មោចណាគេសរសេរឲ្យគេយកស្បែកជើងពាក់កដាលត្រៀតពីព្រោះចិនគេមានជំនឿថាពាក់កដាលត្រៀតខ្មោចដើរអញ្ចឹងគេចាញ់ទៅមុខផ្ទះពេលពាក់កដាលយប់ពាក់កដាលត្រៀតគេសរសេរឈ្មោះមន្ត្រីដែលគេស្អប់ហ្នឹងហើយគេកាន់ដៃឆ្វេងអញ្ចឹងដៃស្ដាំគេកាន់ស្បែកជើងគេវាយលើឈ្មោះហ្នឹងអាស្លាប់ណាចុងយងជីណាហោចុងយីណៃស្រីណៃស្រីកាំងណាចុងយងជីណាទៅនីមាកាហើយណ៎ណៃណៃស្រីកាំងចុងហុងជីគេជេអាហ្នឹងចុងហុងជីណាឲ្យហែងងាប់ទៅណាណៃតាធីគៀណាណៃអីអីចឹងគេវាយទុងទុងទុងទាំងគេវាយពុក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 គេវាយយូរទៅគេយកអាឈ្មោះដែលគេសរសេរមន្ត្រីអាក្រក់ហ្នឹងគេដុតហើយគេដាក់នៅក្នុងក្លោណាអើគេយកកដាស់មួយទៀតគេសរសេរទៀតហើយចាគេនៅនៃស្រីនៃនងអស់ហើយជីចាំងនៃនៃនៃក៏ស្រីកាំងណាគេតោងតុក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 យកអាស្បែកជើងហ្នឹងវាយអញ្ចឹងទៅវាយអស់មកសន្ទុះអញ្ចឹងទៅគេដុតអាកដាស់ហ្នឹងទៅដាក់ក្នុងក្លោអញ្ចឹងទៅគេសរសេរមួយទៀតពាក់កដាស់ត្រៀតចិនគេធ្វើតែអញ្ចឹងពីដើមគេដាក់ធនីយណាដាក់ធនីយប៉ណ្ណយើងដឹងហើយថាដាក់ធនីយយ៉ាងណាក៏ដោយអាមនុស្សខូចហ្នឹងវាអត់ងាយងាប់ទេតលតែសម័យមកចិត្តតុងគាត់ធ្វើបដិវត្តគាត់ប្រាប់គាត់ថាគ្មានអ្វីអាចដោះស្រាយបានទេគឺធ្វើបដិវត្តទើបឆ្នាំ49ហ្នឹងប្រជាជនចិនវាយពួកនាយទុនអីហ្នឹងខ្ទេចខ្ទីអស់ទៅមន្ត្រីខុសទៅប៉ិនពីដើមហ្នឹងចិនឲ្យតែខឹងណាអីហ្វុងហុងណៃស្រីកាំងអត់ទីចាំងណៃប៉ុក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 វាយអញ្ចឹងអង្គុយវាយពាក់កដាធៀតឯងដុតអស់តែលុយទិញកដាអស់តែកម្លាំងអត់បានដេកតែវាមិនដែលបានឲ្យអាមន្ត្រីអាក្រក់ហ្នឹងងាប់ទេណាអញ្ចឹងណាហ៎ដល់ឥឡូវហ្នឹងណាជាសក្ខីកម្មនាំគ្នាអស់អាវយឺតអស់ខោនាំគ្នាទៅដុតរូបហ៊ុនសែនពីព្រោះជឿថាហ៊ុនសែនហ្នឹងនឹងត្រូវប្រកាច់ងាប់ដោយសារយើងដុតរូបហ្នឹងហើយហ៊ុនសែនហ្នឹងខំប្រឹងភ័យអាចងាប់ដែរពីព្រោះគាត់ខឹងខ្លាំងគាត់លើសឈាមផងគាត់អាចងាប់ឯងចឹងប៉ុន្តែកុំច្រឡំណាអត់មានជោគជតារាសីណាទៅឲ្យគាត់ងាប់ទេគាត់ងាប់ដោយសារ psychological impact ដោយសារអា psychology ហ្នឹងវាធ្វើឲ្យគាត់ពីព្រោះនៅស្រុកខ្មែរស្រុកថ្ងៃហ្នឹងគេជឿណាគេជឿថាស្អីស្អីពីព្រោះម៉ែនសំអនស្រុកថ្ងៃហ្នឹងគាត់ជាមេបញ្ជាការខាងបារមីគណៈបកផងគណៈបកប្រជាជនហ្នឹងគេមានតាំងពីគណៈកម្មាធិការបារមីឡើងទៅណាគេមានតាំងពីគណៈកម្មការបារមីគណៈកម្មការធម្មាចារអីអីហើយគ្រូគ្រានៅក្នុងប្រទេសកម្ពុជាហ្នឹងតើអត់មាន license ចេញពីគេគឺប្រតិបត្តិការមិនបានទេគេគៀបសង្កត់អាហ្នឹងអញ្ចឹងណាហេងោតាណៃងោមិនទុងយីណៃហូចាងណៃណៃស្រីណៃណៃណៃក៏ស្រីណៃក៏ស្រីតាមពិតវាមិនងាប់ទេតើធ្វើបដិវត្តបានងាប់អាហ្នឹងអញ្ចឹងឲ្យបងប្អូនយល់ទៅហ្នឹងខ្ញុំកាន់តែបើកវងកញ្ចក់ថាប្រពៃនេះចិនវៀតណាមគេអញ្ចឹង
ហើយខ្មែរមានប្រពៃណីមួយកាលណាស្អប់មនុស្សណាខ្លាំងគេសរសេរឈ្មោះមនុស្សហ្នឹងឯងគេយកទៅកាត់ដើមឈើមួយពុកអញ្ចឹងទៅឲ្យវាបើកមកហើយគេដាក់ឈ្មោះហ្នឹងទៅគេវត្តដំដែកគោលគេដំដែកគោលហើយគេអបកាច់ឲ្យហែងវាមានខ្សឹងខ្សៃឲ្យហែងងាប់ឲ្យហែងងាប់នឹងឯងចុះនៅរក់ងើបរួចអញ្ចឹងគេវាយពុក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 អញ្ចឹងខ្មែរក៏មានដែរបានជាពួកបឹងកក់ពួកអីហ្នឹងកើតអារឿងអីណាដុតរូបអីណាបណ្ដាសាយអាចិនយកដីអស់ពីព្រោះអារបស់អស់ហ្នឹងវាអត់មាន impact ទៅស្អីទេចង់ដាក់ទំនាយរាជចម្រុងមិនក៏ដោយក៏វាមិនងាប់ដែរតលតែតស៊ូពិតប្រកបណាបងប្អូនអាហ្នឹងខ្ញុំកាន់បើកវងកញ្ចក់រឿងហ្នឹងបានថាសសតៃចិនកតាំងវាថាសសតៃឆោតណាសសតៃចង់មកនិយាយទៅម្លំធូរទៅចង់និយាយឡំណាចង់និយាយសសតៃចូលយេកៃទៅលីនទៅមិនទឹកទេអាហ្នឹងអញ្ចឹងអាហ្នឹងអញ្ចឹងរបៀបវាអញ្ចឹងណាឥឡូវចប់រឿងមួយចប់រឿងលោកហ៊ុនសែនគាត់និយាយរឿងដុតហ្នឹងឥឡូវវាកើតរឿងដុតហ្នឹងទៅឥឡូវ